ียจิตที่กรุปรับอ่านปฏิกาและขนมเมตตุภูมิระบายเมียกำดาวกันแต่คลังแต่แต่หายดูชนะเมตีขมายกรอกลางจำใบเต้าแต่ละสเตสมาในบอบอุ่นรุ่งจีดอ้อยน้อมขณีเงือบลางหายมือเลยจำปัญหาผมรู้น้อมขณีปรังไพรช่วยโรคน้ำนักสลายช่วยสร้อยสร้างเมียดากรรมจีระบายอ้อยบานรู้ที่อำเภอขมัดจีดในปูบำปลายจีดแต่บางพูดบางสกอลหนึ่งบางคืนจะเรียงรอทนายสลับหายขยมนี่เย่มาลอยจมลอยจมีบางพูดพุทธเจียมดังถากยมเจ้าสันดาวตุลือบกลนาหนุ่มหายจะเรียงรอทนายปีลบางทนายลางแต่บางพูดบางแคบอารมณ์ตุลือเอาไว้ได้เราจมวิงครูนบางพูดได้หรือเปล่าบางพูดพุทธเจียมบางคืนหนึ่งบางจูบลงไปหารอบทรัพย์จมพูกนู้ปีมุกบอบโอนเหมือนคานปัญญาทมถมชมบองคือระบอบครุบกรงแล้วขนมระบอบดิริชานหนแสนบานเพื่อเอาไอ้สังคมปริยากะเงียนเพียบการตั้งนักลงเจ็ดระบอบไปเชียบรอดตู้ใจไกรกรอบว่าปรึกความละเอียดทีปรุยมันดังตัวโรคเอาไว้โยกมองมันเป็นกระแพระบอบกลุ่มตาได้กำปองเสร็จเคลียนเงียนบอบโอนมวยจำนวนได้เงียนดำตุนอาจหนึ่งตัวโรคซีโลดูหนึ่งทีบาลุก็น้อมคณีเดือโรคฤทธิ์ก็กายแล้วก็ไล่จักสำรามดำไปสวายโรคจุ่มในยาห้าได้กี่บอกเจ้ายกโมตุตูตีนดำไปโรบองค์ละได้จัดกัดกี้กัดขมักต้องคุยจำสมตีนที่สับราชชนตามที่สร้างตามที่ประชุมชนกรอนบานประมันได้เป็นตัวโยตุติงจำในจำนกคลัดมองประตูเตียนเมียนบองพงมือจำนวนผมบานชั่วประเจหนึ่งครุใช้เสียงดาวตุกใช้บอลจองกาประปีตเนียเกียดาวปีนเนียนวิบัตหนึ่งมันจะยุลปีเรื่องจองกาประปีตเนียเกียนิสบังโลกองหายดาวปีตเนียเกียเตียบมโนโรคไว้ซ่องตเนียเกียมันบานก็เต้าตะเนียกีรุบโอ้ยกได้ทีออกดีครวนดูชนะดำใบรัวก็เต้าตะช่วยจำนาสรกตัวรอกลุกพลกรรมในปฏิจิตขางมีในปฏิเสียมปฏิมาเลซีปฏิสถาโมเรย์ปฏิกูเรตังสมงหลักนี้คือสาวกนิตกรรมในปิจิตรกมายกรีกรอนโครบอบเดลชานฮอนแซนต่อไงนี้หายตามสถิติในปีกีบรอดทำไมได้บ้านผู้จำนาสกตุลุกพลกรรมในบรอดเมียนจิตปีเลียนเนี่ยต่อหายนี่เหมือนแมนบางห้างถ้าไปเชี่ยบรอดทำไมสบายเจ็ดนุ่งผู้จำนาสกตุลุกพลกรรมในบรอดหนึ่งปีวิจิกาปุตเตงปีดังขยมยืงมันเป็นจิตจังปีปฏิคลุนหายตัวโรคซีชั่วเลยปฏิปีนุลายนิจิมหาติรุณกรรมทางเพลจัดดอกสหาวมพดนามวยใบปีประดีปีประปนชวนใบปีมาได้ปกชวนใบปีโกนโต้โต้จะถูกใบดวงกลิ่มกรรมเหมือนไทยเป็นจับไม่อย่างตีกาตัวถูกเชื่อมกิจจนมรดิยืนชีกุลก่อมันต้องเงินสำนางจิตที่เป็นจับในปู่ทางกายมรดิหนุ่มตีคืออยู่ฉันจะจูบเรื่องการเมืองนี้เมื่อเท่าปีสมณะเท่ากายบริเกษมเชียร์ราบกาได้ยืนชีพชีพปลอดทุกชนะสลบบานซ้อมปริงลุจูตุลุกพลกรรมเลวประเทศตะนี้อยู่บานจูบนั่งอภิษฎรอบโรยชมพูเมียนการรถกิจปีปุริเชียร์สลบเกศได้ตามจับยืนครุบปิลครุบตีกันไหลในที่สุดผู้ยืนเราตำรวจไทยชี้ประมาทหนึ่งวีทุบาทมีปรุงใดหลักแต่กุศลใดผู้ยืนบ้านเราสกปรกข้อสมบัติหนึ่งบ้านตะตูตกเสาขมีปรุงใดแบบนี้ต่อหาไอ้นายกรัฐมนตรีทำไมเดริชานนท์ใบเกียรติยิ่งถ้าที่บ้านโรคการนี้ไอ้บองโผล่เมียนการนี้เพื่อเลิกบ่อรถติดหายเดริชานี่บ้านมันแทนที่ฐานเราคงลูกนี่ปฏิหน้าก็เมียนปีเกียปรอดด้วยจำนาพรกตัวโรคซี่ถือการนี้เลือกปฏิหน้าตีได้ยืงเขาแต่วีห้ามอดนี่ยีตัวรู้โดยอัดใจยินขมักติดจิตถามว่าชีกาจะแสดงปีเกียปรอดเลือกปฏิหน้า
គឺអាចចេញទៅរកការងារនៅប្រទេសក្រៅបានអញ្ចឹងមែនតែគេទៅតាមមុខជំនាញតាមចំណេះដឹងផ្សេងៗនិងទៅតាមផ្លូវច្បាប់ត្រឹមត្រូវតែពួកយើងជាជនដាច់ពោះបាយបើនៅក្នុងស្រុកត្រូវពួកនិរិឆានដឹកនាំប្រទេសគិតតែពីអំពើពុករលួយនាំគ្នាស៊ីចាក់ច្រាស់មិនគិតបង្កើតការងារឲ្យបានគ្រប់គ្រាន់សម្រាប់ពលករក្នុងស្រុក ហើយបែរជាមកបន្ទោសនឹងមើងងារពីជាប្រដ្ឋខ្លួនឯងទៅវិញបើនិយាយអចំពួកអ្នកដឹកនាំប្រទេសកម្ពុជាសប្តាហ៍នេះគ្មានសមត្ថភាពក្នុងការដឹកនាំប្រទេសទេគឺគ្រាន់តែជាក្រុមចោរឆ្លងអំណាចរួចហើយប្រើក្រោមមុខជាទេវតាថាមកជួយរកសន្តិសុខជូនសង្គមទៅវិញ ដូច្នេះសម្ដីរបស់ពួកមេបោកទាំងនេះយើងជាប្រជាពលរដ្ឋខ្មែរមិនអាចទទួលយកបានទេទន្ទឹមនឹងប្រជាពលរដ្ឋខ្មែរជាមួយជំហានប្រទេសស្ទើរអត់បាយស្លាប់ស្រាប់តែកូនរាជឆានហ៊ុនសែនគឺហ៊ុនម៉ាណីបង្កើតគំនិតបោកប្រជាពលរដ្ឋខ្មែរធ្វើក្រមាវែងជាងគេនៅលើពិភពលោកមានបណ្ដោយដល់ទៅ1000ម៉ែត្រ ហើយបញ្ចូលក្នុងបញ្ជីកំណត់ត្រាមួយអាចបំលែងកំណត់ត្រាឯកតកកម្មពិភពលោកនេះបានបង្ហាញឲ្យឃើញថាពូជត្រកូលហ៊ុននេះតាំងពីឪរហូតដល់កូនគឺមានកំណត់មកវាខ្មែរនៅគ្រប់ករណីទាំងអស់កាលពីមុនកន្លងមកហ៊ុនម៉ាណីបានផ្ដើមកំណត់ធ្វើនំអន្សមយ៉ាក់ម្ដងហើយតែយើងសុំសួរ ទៅកូនបីសាច់ហ៊ុនសែនថាតើវាមានប្រយោជន៍អ្វីទៅដែលអ្នកឯងបានយកវត្ថុធាតុដើមរបស់ខ្មែរហើយយកទៅធ្វើឲ្យខុសមៀតខុសទម្លាប់បែបនេះនេះគ្រាន់តែជាល្បែងរបស់ពួកអ្នកឯងធ្វើឡើងដើម្បីតែបោកប្រជាប្រដ្ឋខ្មែរមួយចំនួនដែលមានគំនិតទន់ខ្សោយតែប៉ុណ្ណោះចុះបញ្ហាធំៗមួយកំណត់ទៀតមិច ក៏មិនគិតធ្វើផងឬមួយណែឯងធ្វើនេះចង់លាក់បំបាំងនៅរឿងអាស្រូវដែលសង្គម Facebook បានលាតត្រដាងពីចរិតពីរបស់ឯងដែលបានបំពេញទៅលើនារីទន់ខ្សោយឬបើឯងពូកែមែនគួរណាស់តែឯងចូលទៅប្រឡូកក្នុងវិស័យការពារអំពើពុករលួយផ្សេងៗ ការកាប់បំផ្លាញព្រៃឈើដែលឪពុកឯងបានសន្យាថាកាត់ក្បាលបើកាលណាការពារព្រៃឈើមិនបានឥឡូវនេះព្រៃឈើរលីអស់ហើយតើឯងដឹងដែរឬទេចុះបញ្ហាទ្រាសាតើកសិករខ្មែរធ្វើកសិកម្មពឹងទៅលើមេឃនោះមិនក៏ឯងមិនទៅចូលរួមជាមួយនឹងក្រសួងកសិកម្មជួយជីកប្រឡាយទឹកជូនប្រជាកសិករ ធ្វើស្រែបានពីរឬបីដងក្នុងមួយឆ្នាំទៅវិញ្ញាណទៀតបើឯងមានថវិកាហូរហៀមិនក៏មិនធ្វើកម្មាខ្មែរធម្មតាចែកជូនបងប្អូនប្រជាពលរដ្ឋក្រីក្រម្នាក់មួយទៅបើឯងចង់សំដែងធ្វើនំអន្សមយ៉ាក់មិនក៏ឯងមិនធ្វើនំអន្សមធម្មតាឬចែកជូនប្រជាពលរដ្ឋបរិភោគក៏បានគ្រប់គ្រាន់ទៅនិយាយរួមមកវិញឃើញថាប្រកូលហ៊ុននេះ ពូកែតែខាងបំផ្លាញជាតិលួចជាតិគ្រប់វិស័យនិងបោកប្រជាពលរដ្ឋវិវកនៅគ្មានការរៀនខ្មាស់អ្វីតទៅសោះដូច្នេះម្ដងដំណើរការនេះបងប្អូនរួមជាតិត្រូវតែប្រកាន់នូវគោលជំហររឹងមាំមិនត្រូវចាញ់បោកពូកបាត់ជាតិនេរិឆានត្រកូលហ៊ុននេះតទៅទៀតទេបើបងប្អូននៅតែមានជំនឿថារបបនេរិឆានហ៊ុនតែនេះអាចកែប្រែគំនិតមកដឹកនាំប្រទេស ទៅរកនាទីជាតិបតៃនោះទៅមិនរួចឡើយដូចឥឡូវនេះនេរិឆានហ៊ុនសែនបានសន្យានឹងយុវជនថាជីវិតថ្មីថាបើគូក្បត់ពីសម្ដីគូសូមឲ្យក្មួយធ្វើបាតកម្មតម្លាក់គូចោះក៏ហកទៀតហើយនេះបោកហើយបានដល់ដៃហើយនេរិឆាននេះនឹងប្រែកលាស់ថាត្រូវតែកំទេចចោលអាណាហ៊ានងើបធ្វើបាតកម្ម ដូចដែលវាបានធ្វើក្នុងពេលកន្លងរួចមកហើយលោកអីម្ល៉េះហើយផ្លូវមានតែមួយគឺប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាត្រូវតែងើបឡើងចាប់ទាញកងវាទម្លាក់ចុះពីកៅអី
ដោយការមិនទៅបោះឆ្នោតគ្រប់គ្រងវាឲ្យសោះពេលនេះអន្តរជាតិបានលើកជាប់ជាមួយនឹងជាប្រតិកម្មយើងហើយគឺពួកទីវៈជួយយើងជាតំណាងជាវេលាអេទីរិឆានជាតិមិលលោកជាតិបំផ្លាញជាតិដែលជាសភាវៈអាក្រក់ពួកទីវៈនិងបរាមុខវាទាំងពូជមិនខានឡើយមានអ្នកសូនទៅពួកក្បត់ជាតិ ពីខ្ញុំជាតិផងសាមវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមីនីសតាសារដ្ឋអាមេរិកដោយសេចក្តីគោរពប្រណាមនៅថ្ងៃនេះមកសូមអរគុណដែលបានជួយចិត្តស្ដាប់សូមជម្រាបលាមកជាសួរលោកអ្នកមានស្ដាប់ជាទីគោរពប្រណាមលោកអ្នកដែលបានជួយដល់ស្រុកខ្មែរជួយដំណើរពីជើងទៅត្បូងពីលេខទៅកើតលោកអ្នកស្មានជាចុកមែនដូង ដែលបានឃើញស្រុកខ្មែរយើងវិញហេនហើយយ៉ាងដែលគ្មានបាញ់កំព្រើងមួយបាំងឬក៏ផ្ទុះមានមួយភូមិផងនោះដល់ស្ទើរចង់ដាប់ដែលអញ្ជើញទៅស្រុកខ្មែរបើមិនជេរពួកអាចារ្យជួយជាតិនៅមុខក្រាស់នៅក្រាញ់ស្ដាប់អំណាចនោះទេខ្ញុំឲ្យកាត់អាខ្វាងបាទខ្ញុំឲ្យកាត់វាមួយជើងពីរជើងស្រេចតែនឹងចំណងបាទយួននៅក្នុង ប្រទេសកម្ពុជាមានឃើញគ្រប់ទិសទីព្រៃបំផ្លាញយ៉ាងឥតប្រណីចំការដែលដាំមកគឺដាំតាមបញ្ជីរបស់ពួកអាសកេដូហើយវាឲ្យដាំកៅស៊ូហើយកៅស៊ូបានប្រយោជន៍អីស៊ីបានឬមិនខណៈដែលស្រូវអង្គរមិនយូរមិនឆាប់ខ្មែរក៏នឹងត្រូវនាំចូលពីបរទេសព្រោះផលិតផលធ្លាក់ចុះរាល់ឆ្នាំតែវាថា ក្រុងនាំចេញឲ្យបានមួយលានតោនហើយវានឹងដេកយកសពដូចជាងាយជាងបាទនាំចេញបាន 50,000 តោននេះក៏សំណាងណាស់ទៅហើយលោកនាងជ្រាបខ្លួនឯងហើយថាបញ្ហាវាកើតមកពីអ្វីបាទវាខ្លាចខ្មែរស្លាប់អស់មិនបានចិត្តឥឡូវវាចង់ឲ្យធ្វើថ្នល់លឿនស្អីផងវានឹងជាដែរ បាទយើងលើកយកកាក់មកពង្រីកផ្លូវស្នល់ធ្វើស្នល់ឲ្យល្អបង្រឹងវិន័យចរាចរណ៍ក្នុងការបើកបរវាល្អជាងទៅធ្វើស្ពានអាកាសល្បឿនលឿនស្អីមិនវានោះអាស្ពានបែបនេះវាសម្រាប់តែពួកកូនកូនវាប្រណាំងឡានទំនើបតែប៉ុណ្ណឹងហើយលោកអ្នកមានស្ដាប់ជាទីគោរពប្រាប់បានមុននឹងទៅណាជ្រៅជាងនេះខ្ញុំសូមជូនសេចក្តីអញ្ជើញមួយរបស់ របងគមេកុយពីរដ្ឋមីនីសតារាដែលបាននឹងការអញ្ជើញមកដល់របស់ដំណាងរាជខ្មែរពីអ្នកត្រូវពួកអាសេនានាវាធ្វើបាបបាក់ដៃបាក់ទងជាមោះហើយនឹងបាទសូមជិះស្ដាប់លោកគមេកុយបាទសេចក្តីគោរពអញ្ជើញយើងខ្ញុំមានសេចក្តីរីករាយនិងសូមគោរពអញ្ជើញ លោកអ៊ំប្រុសលោកអ៊ំស្រីលោកមីលោកមីងលោកអ្នកស្រីបងប្អូនកូនក្មួយជនរួមជើងខ្មែរលោករដ្ឋមនីសតានិងរដ្ឋជិតខាងនៅក្នុងសហរដ្ឋអាមេរិកមកចូលរួមសំណេះសំណាលនិងរួមពិសាភោជនាហារជាមួយឯកឧត្តមញយចម្រើននិងឯកឧត្តមគង់សុភាជាតំណាងរាមកពីគណៈបកសង្គ្រោះជាតិ លោកទាំងពីរនឹងជម្រាបជូនពីស្ថានភាពនយោបាយសំខាន់ៗដែលកើតមាននៅក្នុងនេតភូមិយើងក្នុងពេលបច្ចុប្បន្ននេះហើយនេះសូមលោកអំប្រុសលោកអំស្រីលោកមីលោកនាងស្រីបងប្អូនកូនក្មួយជាជនរួមជាតិខ្មែរយើងអញ្ជើញមកចូលរួមក្នុងពិធីនេះឲ្យបានច្រើនក៏ យើងខ្ញុំសូមថ្លែងអំណរគុណទុកជាមុនជាអតិបរមាពេលវេលាគឺនៅថ្ងៃសៅរ៍ទី16ខែមករាឆ្នាំ2016ចាប់ពីម៉ោង6កន្លះល្ងាចរហូតដល់ព្រះអាទិត្យទីកន្លែង Red Pepper Restaurant លេខ 29 ឬក៏ 2910 66 នៅទីក្រុង Richville Minnesota zip code 55423
và tâm lấy chùm nuôi khang xa dự phô chuẩn mà nẹ mà thay đó là mở luôn nẹ miên chùm ngó xuống tẹp tôn lùng lúc đó là chính tu được sắp của mùi rồi hà muối bây rồi xa bầm bấy bài tập rám hốc tập rám rưu lô bùn thiên chân tu được sắp lên của mùi rồi đọc kí bầm bấy rồi học muối mập phê muối xôn trầm bầy rưu lô sơ phao kim tu được sắp của mùi rồi hà muối buôn rồi xa trầm tí xôn trầm tí xám sập buồn và xôn ọc quần. អរលោកអ្នកនាងមិនស្ដាប់ជាទីគោរពប្រាប់បានការពិឆ័យមុនខ្ញុំបានជម្រាបអំពីយុទ្ធនាការប្តឹងពួកអក្រិតជនក្នុងក្រុមពួកមេដឹកនាំកម្ពុជាទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ដោយលោកមេធាវីជនជាតិអង់គ្លេសឬលោក Richard Rogers ក៏ណា ICC មិនមែនជាចម្លើយតែមួយសម្រាប់ការដោះស្រាយបញ្ហានៅកម្ពុជាយើងនោះទេ Tại vì có chỉ múc rùi mùi này cả tỏ xu rồi bỏng ra rồi bỏng mái này kia. Tại vì sao là tập hồ chạy màu dạng ná, dưới khả năng bằng tỏ, tỏ xu tỏ tự tiết. À vứt rồi bỏ phụ dương, miền ICC, xung thi xây nhà và phê bây tổ la và phê bằng bùn rơi cao dưới mùi, để cả một phía bà đề xác mình tổ chú sơ cọng mê đồng lòng. Cứ bà đề xác mình sẽ hát ca cho mùi được rắc thả bị báo, chào hà rồi nó không tình. ក្រាបនេះក៏មានកូដកម្មសាជាតិរបស់កម្មករខ្មែរគ្រប់រោងចក្រការតកម្មរបស់ខ្មែរដែលបាត់ដីព្រីត្រូវគេច្បាមយកដីយកផ្ទះរួមទាំងមជ្ឈបាយហិង្សាផ្សេងៗទៀតដែលមានជាចំណាត់ការចុងក្រោយបាទរឿង ICC ក៏មានមនុស្សបោកប្រាស់យកមកបញ្ឆោតខ្មែរចាស់ៗដែលមិនដឹងរឿងដែលអាចជំទឿកូនធម៌ជាទីម ខ្មែរនៅរដ្ឋផ្សេងៗនៅសហរដ្ឋអាមេរិកនៅកាណាដានៅអូស្ត្រាលីនៅអឺរ៉ុបបានត្រូវសួនស្រីរដ្ឋាភិបាលឲ្យជឿពីរឿង ICC នេះម្នាក់ៗអស់លុយអស់កាក់រៀងៗខ្លួនលោកអ្នកនាងដែលនៅកាប់មុខជឿមនុស្សអប្រិយរូបនេះវាបោកប្រាស់ក៏ជាសិទ្ធិរបស់លោកអ្នកនាងចង់ជឿណាក៏សូមអញ្ជើញជឿទៅចុះខ្ញុំមិនប្រហែលទេបញ្ហាវានៅត្រង់ ซุนเรดาทาสลัดเราหุ่นใส่เอาตุลาการหายองระบบนี้กัดโต้ได้กำลังมุกหรือให้หุ่นใส่ระดับนั้นก็เอาสไลด์ซีมูเจนริจิกรักเลิกเลนโต้มันได้เอาอาจันเตือโจมออกได้ช่วยช่วยเจียเวียติงกรงพรมปิงหรอกมาในก็มองหันเอาคืนบ้าหายท่า มีเอเจนต์บอลคอมเชียร์ขวางนู้นไปเริ่มใบกล้าระดับเตือนแล้วลือท่าส่วนใหญ่ระท้าที่ยืนแต่เตียงยุบจนขมายเอาโจรวมบาบาวประดับอาวุธระเบิดด้วยรุมรัฐาภิบาลขวางเรียนเหม็นจังรัวพองเต้ทายุบจนสนุกเชียร์หนุน่าย่อมส่งไอ้คนเองยุบจนเยอะประหยัดเนี่ยกับน้องระเบิดกอลระบอบผู้มนุษย์อย่างไรแต่ยุ่นกับฟ้าสำหรับไอ้เตียง หรืออย่างไรนะก็บางแห่งครุ่นเนี่ยนะแต่เกี่ยวกับมังระบอบผู้วิ่งเนี่ยนะแต่กระบาดรึ่งจังต่อได้จะบุญของผู้วิ่งของการปราบอุดสนมาถ้าขโมยนามเนี่ยนำขี้เนี่ยไปโจรวมจะขโมยในงานตันเตือหายเนี่ยเป็นชุนชั่วระบอบขโมยขโมยแต่เอาผลิตที่นี่นักวางการเธออย่างนั้นนี่คือเชื่อระเบิดระดับได้ระดับสลับพระมาแสดงดองให้บ่า ยุนเวปิดจิตปุ๊บปุ๊บขังนะได้ปุ๊บเขี้ยวไปเยี่ยยุนนี่ก็สาหาวจริงนึงประเทศทำไมยกบ้องยกเจ็ดปุ๊บยุนเวียนมันเยื่อเยื่อนึงสำหรับตัวเสียเอามาหรือเปล่าเวียเต้ส่วนเรื่องทางอุดอ่างดาบดังหนักวางต่อ ICC แต่เวียนมันตังดังพ้องทา ICC นั่นเกี่ยวกับแหละคันเกจรางอย่างนะ เป็นแม่จังพระดังเนี่ยนะก็เจ๊แต่พระดังบ้านหนูเลยบ้านทำไมก็มาเชียงในเยจรานเอ็ดประหยัดยังส่งชุดบัตรสมเพียรระบบเชียงมวยเชียงมวยหนึ่งโลกริชาร์ดรอยเจอร์และเจมเมทเทวีจุ่มเลี้ยงการฉบับปรุงมันตอนอันตรายเทียดให้แต่ยอมเอากระถาเกียร์วีระบรอดได้ช่วยขมายสมัยโรคยึดถั่วดอกชวนหลวงครัวจิตมือเลี้ยงเนี่ยที่นโยบายจงไรหลวงเจี๊ยบหรือว่าขวางหนึ่งปะปัวเวรี
ខ្ញុំនឹងបកប្រលាត់សម្ភារនេះបណ្ដាបណ្ដាព្រោះថាលោក Richard Rogers ក៏និយាយតាមភាសាអង់គ្លេសបាទខ្ញុំសួរថា I saw you you were in Cambodia before in 2008 or something right you were for the Khmer Rouge Court លោកឆ្លាប់នៅកម្ពុជាពីមុនមកដូចជានៅឆ្នាំ2008មែនឬទេលោក Richard Rogers ហើយថាWell, actually, I moved there in 2005, so I worked there for 5 years, between 2005 and 2010, and I initially worked in some NGOs doing some human rights work before joining the ECCC. I'm a bit young man, the Rono Cambodia, that is now people from.បាទខ្ញុំធ្វើការនៅកម្ពុជារយៈពេល5ឆ្នាំគឺពីឆ្នាំ2005ដល់2010មុនដំបូងខ្ញុំធ្វើការអង្គការ NGO ខាងសិទ្ធិមនុស្សមុននឹងចូលរួមធ្វើការនៅក្នុងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាឬ AVOTK Yeah, so you know Cambodia, right? ខ្ញុំសួរថាអញ្ចឹងលោកស្រីកម្ពុជាហើយមែនទេLord Richard Rogers, I know it pretty well. I was lucky enough to travel to most of the region, including the far north and the far west, and obviously down south and the northeast. So I saw quite a lot of the country, and I've been back many times since I left. ខ្ញុំចូលកម្ពុជាច្បាស់ណាស់ខ្ញុំមានសំណាងដែលបានធ្វើដំណើរទៅកាន់តំបន់ជាច្រើននៃប្រទេសនេះរួមទាំងខាងជើងបំផុតខាងត្បូងបំផុតហើយនិងខាងកើតខាងលិចអញ្ចឹងខ្ញុំបានឃើញអ្វីៗច្រើនណាស់នៅកម្ពុជាហើយខ្ញុំបានត្រឡប់ទៅច្រើនដងទៀតតាំងតពីចាកចេញពីនោះមក Yeah, what is your impression of Cambodia actually? ខ្ញុំសួរលោកថាចុះលោកមានចំណាប់អារម្មណ៍យ៉ាងណាខ្លះពីកម្ពុជាលោក Richard Rogers ថាថាWell, I think I really fell in love with the country, as most foreigners seem to. I think it's incredibly special. I think the countryside is beautiful. I think the people are some of the friendliest in the world. They're always smiling. They're always welcoming. But I think but at the same time as loving the country, I was also disgusted by the way that the ruling elite treat the ordinary Cambodians. You know, there's so much brutality and greed. ដូចជនបរទេសច្រើនដែលស្ទើរតែខ្លាចទៅជាទម្លាប់ទៅហើយនោះដែរខ្ញុំស្រឡាញ់កម្ពុជាខ្ញុំគិតថាកម្ពុជាមានអ្វីពិសេសយ៉ាងមិនគួរឲ្យជឿស្រុកស្រែមានសោភណភាពខ្លាំងណាស់ខ្ញុំគិតថាប្រជាជនកម្ពុជាជាប្រជាជនមួយក្នុងចំណោមប្រជាជនដែលជាមិត្តជាទីបំផុតក្នុងពិភពលោកមុខគេញញឹមជានិច្ចហើយក៏ស្វាគមន៍យើងជានិច្ចផងដែរតែក្នុងពេលជាមួយគ្នាដែលខ្ញុំស្រឡាញ់ប្រទេសនេះខ្ញុំក៏មានអារម្មណ៍ស្អប់ខ្ពើមគឺខ្ពើមរអើមវិធីដែលក្រុមពួកមេដឹកនាំប្រទេសប្រព្រឹត្តចំពោះប្រជាជនខ្មែរទៅតាមAnd Pete Yong Knong, and the great Lop Ron Chad Etkanania. Yeah, you saw Cambodia at its worst, actually, because it used to be much, much better than what you saw, you know, before, you know, the war years, the atrocities and all the killings and all that. When I was young, when I was in school, wow, that's paradise. It used to be really good, but now it's a pity to look at what these people have done to it. And we blame it on the, of course, the Vietnamese. Sorry to say that. I know that it's very sensitive to Western ears about talking about ethnicity and conflict between yeah. people and all that. But the truth, you cannot...If you have, you know, you really look into it, you would have seen that Vietnam took too much advantage of Cambodia.
Yeah, yeah. And that is really bad. That's what we at Radio, you know, the World Command Radio trying to show it to the people. ចំបានជំរាបលោកមេធាវីថាអ្វីដែលលោកបានឃើញនៅកម្ពុជានឹងពីដើមមកពីសម័យមុនសង្គ្រាមមុនការកាត់សម្លាប់គ្នាវាមានអីចឹងទេកម្ពុជាសម័យនោះស្លាប់ជាហានសួរយើងមិនទោះភាពហិនហោចស្ទិកស្រមទាំងអស់នេះទៅលើព្រោះយួនព្រោះយួនយកប្រៀបលើកម្ពុជាខាងណាលោករីឆាតរ៉ូជឺសក៏យល់ស្របហើយលោកប្រាប់ថា First question, most of my audience are curious. They want to know, you know, why you want to help Cambodians. Yeah, put it that way. Yom su ta midnes na phe chan chong chie sa hai da vay man chie lok chui chen chie khoai. Okay, well, first of all, I think it's important to know that I lived and worked in Cambodia for 5 years, so I'm not a complete stranger to the country, and I really fell in love with the country, and particularly the people. But what I saw when I was there is how brutal the ruling elites are towards ordinary Cambodians, how greedy they are and how corrupt the country is. And I wanted to help to do something in my own small way to help deal with some of these injustices. And that's a very personal reason, but there's also a professional reason. Obviously, I didn't become an international human rights lawyer because I wanted to become rich. I did so because I wanted to tackle some of the major injustices around the world and to make a positive difference to people's lives. And Cambodia is a situation where injustices occur on a massive scale. And so I saw an opportunity to highlight and address those violations by using international law. And international law was really the only option left in Cambodia, because almost everything else had been tried. And so it was very fortunate that I was in a position both to be an expert in international criminal law and also knowledgeable about Cambodia. So I feel I'm sincere when I say that from a professional point of view, it's a real privilege for me to work on the ICC case on behalf of Cambodian victims. It's really an opportunity, a great opportunity for me as a human rights lawyer. The Mong Yom Sam Jumriya Taknyom Sratwaka no Cambodia, Liat Pel Pram Snam, the Snack Yom, Men Menjia Net and Tiet, Pinti, Dal Mandan Rung, Ru, Men Flau Cambodia no Day. Yom Ka Bachet. ស្រឡាញ់ប្រទេសនេះជាពិសេសប្រជាជនខ្មែរតែអ្វីដែលខ្ញុំបានឃើញពេលខ្ញុំរស់នៅកម្ពុជាគឺភាពកំណាញ់ឃោឃៅរបស់ពួកមេដឹកនាំដែលបានប្រព្រឹត្តទៅលើប្រជាជនខ្មែរធម្មតាសាមញ្ញទាំងឡាយខ្ញុំបានឃើញថាពួកនេះល្មោបហើយក៏ពុករលួយយ៉ាងណាខ្លះហើយអញ្ចឹងទៅខ្ញុំក៏ប្រាថ្នាចង់ជួយចង់ធ្វើអ្វីខ្លះតាមវិធី ដល់តែជួយស្រួចស្ដាងរបស់ខ្ញុំដើម្បីប្រជុំហើយនឹងដោះស្រាយភាពអយុត្តិធម៌ទាំងនោះនេះគឺជាហេតុផលផ្ទាល់ខ្លួនរបស់ខ្ញុំតែក៏មានហេតុផលខាងវិជាជីវៈនោះផងដែរប្រកបណាស់ខ្ញុំមិនខ្លាចទៅជាមេធាវីផ្នែកសិទ្ធិមនុស្សនេះមិនមែនដើម្បីឲ្យមានបានទេខ្ញុំធ្វើដូច្នេះពីព្រោះខ្ញុំចង់តស៊ូដោះស្រាយភាពអយុត្តិធម៌ធំៗនៅជុំវិញពិភពលោកយ៉ាងនេះ ហើយនឹងនាំមកនៅការផ្លាស់ប្ដូរជីវិតជីវភាពរបស់ប្រជាជននៅប្រទេសកម្ពុជាភាពអយុត្តិធម៌បានកើតឡើងក្នុងទ្រង់ទ្រាយធំមហិមាហើយខ្ញុំក៏មានឱកាសក្នុងការចង្អុលបង្ហាញឲ្យឃើញនិងស្វែងរកដំណោះស្រាយដល់ការរំលោភសិទ្ធិទាំងនេះដោយប្រើច្បាប់អន្តរជាតិហើយច្បាប់អន្តរជាតិក៏ជាជម្រើសតែមួយគត់ដែលនៅសេសសល់សម្រាប់កម្ពុជា ព្រោះថាអ្វីៗផ្សេងទៀតបានត្រូវយកមកសាកល្បងអស់ហើយ
ហើយខ្ញុំក៏សំណាលល្អណាស់ដែលខ្ញុំស្ថិតនៅក្នុងតំណែងជាអ្នកជំនាញការខាងច្បាប់ព្រហ្មទណ្ឌអន្តរជាតិនឹងផងនឹងដឹងរឿងដឹងរ៉ាវអំពីកម្ពុជានោះផងដូច្នេះខ្ញុំមានភាពស្មោះអស់ពីចិត្តពេលដែលខ្ញុំនិយាយថាយោងតាមទស្សនវិជ្ជាជីវៈវាគឺជាសិទ្ធិពិសេសពិតប្រាកដណាស់សម្រាប់ខ្លួនខ្ញុំ Talking about ICC, we know about ICC, about its reach and its jurisdiction and its ability to punish, and how far it can go. In the Cambodian case, the lawsuit that you are going to initiate here, how far has it been done? So no, we did some sort of here the near bandung of the night you start the car or ICC. Tata to lakani and for away bankano. Hotel penny ta លោក មេធាវី បានធ្វើអ្វីខ្លះទៅហើយក្នុងការដាក់ពាក្យបណ្ដឹងក្នុងករណីនេះមក លោក Richard Rogers ក៏តបដូចនេះដែរ There are several stages of the ICC. What once the communication is filed, the ICC prosecutor's office must decide whether or not to open a formal preliminary examination. And there's been less than 20 preliminary examinations opened in the first 14 years of the ICC. So it's not easy even to get to that stage. And we are currently waiting for that decision. And the ICC may either decide to open a formal preliminary examination, they may decide to reject the communication completely, or they may decide to delay the decision and ask for more information from us to support our filing. The communications that I filed, because I filed two plus some other briefs, raise large and complex legal issues. And there are more than 600 pages of facts and legal analysis in our communications, and we use thousands and thousands of pages of reports and witness statements. So there's a huge amount of paperwork for the ICC's office to look at. They must do it calmly and carefully, because moving forward has huge implications for Cambodia. And so we never expected this process to be quick. Now, in terms of timing, we don't have an exact date or even a month for the decision. But what we do know is that this is one of three or four communications that are being actively considered by the prosecutor's office at the present time. And my best guess is that we will have news relatively early now, I think within the next 8 weeks. មាន ដំណាក់ កាល ច្រើន ដំណាក់ នៅ ICC ទី 1 គឺ ការ ជូន ដំណឹង យើង បាន ទទួល ជូន ដំណឹង ទៅ តុលាការ នេះ ហើយ ពេល នេះ ការិយាល័យ ព្រះ អញ្ញា អម តុលាការ ICC នឹង ត្រូវ សម្រេច ចិត្ត ថា គេ នឹង បើក ធ្វើ ការ ត្រួត ពិនិត្យ តាម ដំបូង ជា ផ្លូវ ការ ឬ ក៏ មិន តាន់ បើក ហើយ ក្នុង រយៈ ពេល 14 ឆ្នាំ តាំង ពី ICC ចាប់ ដើម ដំណើរ ការ មក នោះ ICC បាន បើការត្រួតពិនិត្យតាមដំបូងនេះមិនដល់20ករណីផងទេដូច្នេះឃើញថាដើម្បីជួលដល់ដំណាក់ការនេះក៏មិនមែនជារឿងស្រួលងាយនោះឡើយករណីយើងកំពុងរងចាំការសម្រេចចិត្តហើយតុលាការ ICC គេអាចនឹងសម្រេចចិត្តពន្យារពេលហើយសូមឲ្យយើងផ្ដល់ព័ត៌មានបន្ថែមទៀតដើម្បីគ្រប់គ្រងបណ្ដឹងរបស់យើងសេចក្តីជូនដំណឹងដែលខ្ញុំបានដាក់ជូនតុលាការទៅហើយគឺខ្ញុំបានដាក់ជូនចំនួន 2 រួមទាំងព័ត៌មានលម្អិត
មួយចំនួនថែមទៀតបង្កើតបានជាបញ្ហាធំធំនិងស្មុគស្មាញខាងនីតិវិធីហើយមានអង្គហេតុនិងបទវិភាគខាងច្បាប់ទាំងអស់ជាង600ទំព័រក្នុងសេចក្តីជូនដំណឹងរបស់យើងកាលពីនេះយើងក៏មានសេចក្តីរាយការណ៍និងសេចក្តីថ្លែងការណ៍របស់សាស្ត្រីចំនួនរាប់ពាន់ទំព័រថែមទៀតដូច្នេះឃើញថាសំណុំរឿងនេះវាមានឯកសារចំនួនច្រើនខ្លាំងណាស់សម្រាប់ឲ្យការិយាល័យព្រះរាជអាជ្ញាអមតុលាការ ICC គេពិនិត្យមើលពួកគេត្រូវធ្វើការនេះយ៉ាងធ្ងន់ធ្ងរយ៉ាងស្ងប់ស្ងាត់និងប្រុងប្រយ័ត្នពីព្រោះដំណើរការទៅខាងមុខក្នុងករណីនេះនឹងមានការប៉ះពាល់យ៉ាងខ្លាំងទៅលើប្រទេសកម្ពុជាមកពីអញ្ចឹងហើយបានជាយើងពុំអាចសង្ឃឹមថាការងារនេះនឹងអាចធ្វើទៅបានយ៉ាងឆាប់រហ័សតែប៉ុននឹងការបរិឆេទយើងពុំអាចជម្រាបបានទេថាថ្ងៃណាឬខែណាទើបមានការសម្រេចចិត្តនេះតែអ្វីដែលយើងដឹងគឺសេចក្តីជូនដំណឹងរបស់យើងជាសេចក្តីជូនដំណឹងមួយក្នុងចំណោមសេចក្តីជូនដំណឹង3ឬ4តែប៉ុណ្ណោះដែលកំពុងបានទទួលការពិនិត្យវិច័យយ៉ាងសកម្មពីការិយាល័យព្រះរាជអាជ្ញាអន្តរការ ICC ខាងនេះហើយបើឲ្យខ្ញុំស្មានខ្ញុំថាយើងនឹងបានទទួលដំណឹងយ៉ាងយូរក៏ក្នុង8សប្តាហ៍ទៀតI mean, they were, after that, they accept the case. Khyom Sutha Ta Ban Sikadei Tha Ban Chop Pinnish, ICC, Nung Tutuol Yo Karanei Ban Dung Rwa Yeun Ru. No, Richard Rogers, Shai Tha. I think they will make a decision whether or not to open a preliminary examination or whether they need more information to support the communications that I filed.I think I'm hopeful that we will have that within the next 2 months. ខ្ញុំគិតថាគេនឹងធ្វើការសម្រេចចិត្តថាតើគេនឹងលើកការត្រួតពិនិត្យតាមដំបូងឬទេ។ថាតើគេនឹងបើកការត្រួតពិនិត្យតាមដំបូងឬទេឬមួយគេនៅត្រូវការព័ត៌មានបន្ថែមបន្ថែមដើម្បីគ្រប់គ្រងសេចក្តីជូនដំណឹងដែលខ្ញុំបានដាក់ផ្ដឹងទៅហើយ។តែខ្ញុំមានសង្ឃឹមថាយើងនឹងដឹងរឿងនេះក្នុង2ខែខាងមុខ Is there any way that we can do kind of to help that process so that they would accept this case for examination? តាមមានវិធីណាដែលពួកយើងអាចធ្វើបានដែលនឹងជួយកិច្ចការនេះដើម្បីឲ្យតុលាការទទួលយកករណីនេះទៅពិចារណាដំណើរWell, the Cambodian diaspora, particularly in the US and France, but also in other countries like Australia, they've already been a great help in two ways. Firstly, they have signed on to a petition, and we collected almost 10,000 signatures, which we filed to the ICC to show them how much support this case has amongst the Cambodian diaspora community.And secondly, they have donated funds to help pay towards the legal team. And whilst my entire team would like to work on this case free of charge, we've already dedicated a lot of time without payment, and we're not in a position to do that forever, unfortunately. That's just a practical reality. So we do need funds.So the expat could help by continuing to provide us with these resources, and those who want to donate can do so online through a US registered charity, which is called justiceforcambodians.org. ក្រុមបងប្អូនខ្មែរឯនេះសមុទ្រជាពិសេសគឺនៅសហរដ្ឋអាមេរិកនិងបារាំងហើយនៅប្រទេសផ្សេងទៀតផងដែរដូចជាអូស្ត្រាលីជាដើមនោះបានជួយយ៉ាងសកម្មចំនួន2ផ្លូវដំបូងពួកគាត់បានជួយចុះហត្ថលេខាលើញ៉ាក់ហើយយើងក៏បានទទួលហត្ថលេខាទាំងអស់ជិត 10,000 ដែលយើងបានបញ្ជូនទៅតុលាការ ICC ទៅហើយដើម្បីបង្ហាញឲ្យគេឃើញថាករណីនេះបានទទួលការគ្រប់គ្រងពីសហគមន៍ខ្មែរឯនេះសមុទ្រខាងក្រៅប៉ុណ្ណាហើយទី2ពួកបងប្អូនខ្មែរក្រៅស្រុកបានជួយជាប្រាក់ដើម្បីជួយបងថ្លៃក្រុមអ្នកច្បាប់
បាទស្វែងបាទក្រុមអ្នកច្បាប់របស់ខ្ញុំទាំងមូលរដ្ឋនាយចង់ធ្វើការឬករណីនេះដែលឥតគិតថ្លៃហើយយើងក៏បានឧទ្ទិសពេលវេលាជាច្រើនណាស់ទៅហើយក្នុងកិច្ចការនេះដោយពុំយកលុយតែយើងក៏ពុំស្ថិតនៅក្នុងឋានៈដែលមិនអាចធ្វើដូច្នេះបានជារឿងរហូតទៅនោះឡើយនេះជារឿងគួរឲ្យស្ដាយតែវាក៏ជាការពិតនៃជីវិត ដែលមិនអាចជៀសវាងបានសរុបសេចក្តីគឺយើងត្រូវការមូលនិធិត្រូវការប្រាក់ដូច្នេះបងប្អូនខ្មែរក្រៅស្រុកអាចជួយបានដោយបន្តគាំទ្រយើងខ្ញុំខាងផ្លូវហិរញ្ញប្បទានហើយលោកអ្នកនាងណាដែលប្រាថ្នាចង់ធ្វើអំណោយក៏អាចធ្វើបានតាមរយៈប្រព័ន្ធអ៊ីនធឺណិតគឺតាមរយៈអង្គការសប្បុរសធម៌ដែលមានចុះបញ្ជីថាជាអង្គការ Okay, that's financial help. And how about the petitions? You still need more? We can you know drum up for more support in that area. If more people are signing the petition, you know, sending you some friends or anything like that, you still need them or not? I think at the moment we will wait for the decision of the ICC. If they accept the case, then we won't need any more petitions. If they reject the case, then we won't need any more petitions. If they say that they need more information from us, then that's probably a good time to collect some more petitions to put pressure on the ICC. So let's wait for now to see what they decide, because we should have the answer soon. ខ្ញុំគិតថាគណៈនេះពេលនេះយើងគួរចាំមើលការសម្រេចចិត្តរបស់តុលាការICC សិនបើគេទទួលយកករណីរបស់យើងយើងនឹងមិនត្រូវការញាត់ហើមទៀតហើយបើគេបដិសេធករណីយើងក៏មិនត្រូវការញាត់អ្វីទៀតដែរបើគេនិយាយថាជាត្រូវការព័ត៌មានបន្ថែមពីយើងឬនឹងជាឱកាសល្អដែលយើងនឹងចុចទៅលើប៊ូតុងគ្រប់គ្រងញាត់ដើម្បីដាក់គំនាបទៅលើ ICC ដូច្នេះយើងគួររង់ចាំសិនរង់ចាំមើលថាតើគេសម្រេចយ៉ាងណាព្រោះយើងនឹងបានចម្លើយឆាប់ៗនេះហើយ This is a long process, as you said. There are so many other cases. Yeah, we can look it up in the ICC website and all that. We know that they concentrate more on Africa than anywhere else, right? Yeah, a lot of African countries, either being prosecuted or whatever. Is there a chance that, you know, an Asian case like this one be successful, just to show to the world that, you know, ICC care about, you know, all over the world, not just concentrating on Africa. So, no. ការប្តឹងផ្តល់នេះប្រកាសជានឹងស៊ីពេលយូរព្រោះមានករណីផ្សេងៗទៀតជាច្រើនហើយដែលកន្លងមកនេះករណីភាគច្រើនគឺជារឿងដែលកើតនៅស្វីបអាហ្វ្រិក តែមានឱកាសច្រើនទេដែលករណីរបស់យើងនឹងជាករណីពីអាស៊ីដំបូងគេដើម្បីបង្ហាញឲ្យពិភពលោកឃើញថា ICC មិនមែនតុលាការសម្រាប់តែទ្វីបអាហ្វ្រិកប៉ុណ្ណោះទេនោះទេឡើយ Well, absolutely. I think the ICC are keen to show that they are not just concentrating on Africa. But the strength of this case is not that it's in Asia, it's that the evidence is so strong and the number of victims is so large. So we are lucky that we were able to collect hundreds of reports, thousands of pages of evidence from the last 15 years. And those reports show serious violations, systematic violations committed, particularly in relation to land. So that's the real strength of the case. And the estimated numbers of people affected by land grabbing is around 850,000 people now. And that's about
5 or 6% of the entire Cambodian population. Yeah. Not all of those have been forcibly evicted yet, but we think around 200,000 to 300,000 people have been forcibly evicted from their homes. And forcible transfer of population amounts to a crime against humanity if the other elements of the crimes are met. So I think we have a very strong case because of the sheer scale of the crimes and because the quantity and the quality of the evidence that we've been able to collect. ក៏ធំសម្បានណាស់ដែរដែលយើងទៅយើងមានសំណាងដែលយើងអាចរួបរួមបានពីករណីនេះការរាប់រយនិងផ្សះតាងរាប់ពាន់ទំព័រក្នុងរយៈពេលដ៏ 5 ឆ្នាំចុងក្រោយនេះហើយសេចក្តីរាយការណ៍ទាំងនេះក៏បង្ហាញអំពីការរំលោភយ៉ាងធ្ងន់ធ្ងរនិងជាប្រព័ន្ធដែលបានប្រព្រឹត្តជាពិសេសទៅលើបញ្ហាដីធ្លីនេះគឺជាគ្រោះខ្លាំងទឹកប្រកបរបស់ករណីបណ្ដឹងផងយើងហើយចំនួនមនុស្សដែលរងគ្រោះពីការរំលោភច្បាប់យកដីធ្លីនេះគឺប៉ាន់ប្រម
ហើយមានប្រមាណជា5%ឬ6%នៃប្រជាពលករខ្មែរទាំងមូលបាទមានទាំងអស់នេះទេដែលមិនត្រូវគេបង្ខំឲ្យចុះចេញពីដីហ្វ្រីតែយើងគិតថាពី20ទៅ30%នាក់មិនត្រូវបង្ខំឲ្យចុះចេញពីផ្ទះសម្បែងហើយការផ្លាស់ប្ដូរទីកន្លែងរបស់ប្រជាពលរដ្ឋដែលបង្ខំបែបនេះគឺមានកំហុសស្មើនឹងការប្រព្រឹត្តអុក្រិតកម្មប្រឆាំងមនុស្សជាតិ បានកថាសំខាន់ផ្សេងៗទៀតនៅអក្រិតកម្មនេះបានត្រូវបំពេញរួចអស់ហើយដែរដូច្នេះខ្ញុំគិតថាយើងមានសំណុំរឿងតែរឿងប៉ុណ្ណឹងព្រោះតែសំហុំនៃអក្រិតកម្មនេះវាធំធេងហើយនឹងពីព្រោះយើងអាចរួបរួមបានខ្លះតាមទាំងបរិមាណទាំងគុណភាព You said that this case is particular case, it's not specifically against Hun Sen, right? Yes, it's not against Hun Sen, it's against whom? สำนวนกรณีนี้โลกกลับมาปรากฏว่ามันไม่ประชังหรือบุคคลหุ่นสันเต้โลกริชาร์ดเจอร์ชายท่าจำได้ไหมย้อมก็สู้เทียท่ามันประชังหุ่นสันเต้ประชังหรือไม่จำได้ Well, at this stage, we targeted a much larger group called the ruling elite, which is senior members of the Cambodian government, senior members of the security forces, and government-connected business leaders. And the reason we did that was twofold. Firstly, because at this early stage in the proceedings, we don't have to name individual people, and it's better to leave it open so that the ICC prosecutors can follow the evidence and see what they think is the strongest case. That's the first reason. The second reason is that by giving a broad section of perpetrators, the ruling elite, we were describing the system that is in place in Cambodia. Because this is not just about individuals committing crimes, isolated incidents here and there. There's a whole system in place that is designed to self-enrich itself and to maintain power at all costs. And so we wanted to have a full description of what that system is. ហើយក្នុងដំណាក់កាលនេះយើងសម្ដៅទៅរកក្រុមមនុស្សមួយក្រុមធំដែលគេហៅថាក្រុមមេដឹកនាំដែលគឺជាសមាជិកចិនខ្ពស់នៃរដ្ឋាភិបាលកម្ពុជាសមាជិកចិនខ្ពស់នៃកងកម្លាំងសន្តិសុខហើយនឹងពួកមេដឹកនាំនៃក្រុមធុរកិច្ចដែលមានចំណងទាក់ទងជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលយើងមានហេតុផលពីរយ៉ាងក្នុងការធ្វើដូច្នេះទីមួយពីព្រោះនៅក្នុងដំណាក់កាលផ្ដើមដំបូងនៃនីតិកម្មនេះយើងមានចាំបាច់បញ្ចេញឈ្មោះបុគ្គលទ
Chỉ cao lo, đại dương, tôi bán chùm ho chùm nói ní tầm bây ai bởi lý ảnh nhá. Tạm mơ phó tàng. Hãy cười thả ta cả lời ní. Cô thất nó lời mua thả ná đã rừng bánh chìm chì. Hãy phó thị bi. Cứ thả đại bản đáo ý cháu trọc canh của lời krom mô nô. Cứ cua mê đẹp lắm. Dương mà bằng hai ngày kê khơi. Ôm bi bọc quân đã thất nó không bởi tế cảm bởi chứa sập ngay. Rừng ní mình mê thì rương rồi bỏ bọc quân nam nè. ประพฤติประพฤติกรรมក្នុងហេតុការដាច់ដាច់ពីគ្នានៅទីនេះមួយពីរឿងនៅទីនោះមួយពីរឿងនោះឡើយតែវាគឺជាអំពើរបស់ប្រព័ន្ធទាំងមូលដែលកំពុងតែប្រព្រឹត្តអុក្រិតកម្មនៅទីនេះប្រព័ន្ធបានបង្កើតឡើងដើម្បីប្រមូលធនធានឲ្យខ្លួនគេមានបានជាសេដ្ឋីឡើងនិងដើម្បីរក្សាអំណាចតាមគ្រប់វិធីឲ្យបានជាដាច់ខាតគឺយើងចង់ឲ្យមានការបើកមុខ How optimistic, you know, can we be about this case, this ICC? Well, I think we need to understand the ICC has a lot of issues around the world to deal with. There's only one international court in the world. And there are a lot of nasty events going on. So they can only deal with so many issues at one time. So we need to be cautious, but I think that we can be pretty confident at this stage. I've been informed that this is one of only a few cases that has been very seriously considered. There is about 100 communications from around the world submitted to the ICC every year, and we are now one of only three or four that they're looking at seriously. So already we have been through some filters, and we are going to be, our case is going to be put before the senior members of the prosecution very shortly. So I think we need to be cautiously optimistic. ខ្ញុំគិតថាយើងត្រូវយល់ថា រដ្ឋាភិបាលមានការជូនដំណឹងប្តឹងទៅICC ចិត្ត100ករណីហើយរបស់យើងស្ថិតនៅក្នុងចំណោមតែ 1 last question. There are many other, not many, but several other people who claim they have brought the case to ICC. I can name a few names, such as Sun Sereda Thai, his group, and what is Morton Scar and all that, I don't want to name him, but he's there. Are they there? I mean, their cases, their lawsuit, are they there or not there? So, no, John Crowley. May come say, saying, kid, that man, keep them till ICC die. So, here, soon later, ha, Rico Morton Scar, Major V Morton Scar. Well, their communications have been put before the ICC prosecutor, but I don't know if the ICC prosecutor is taking those seriously or not. Certainly from what I heard, they are only looking at the communications that I filed, but those lawyers may have had different information from me, so I really don't know. But of course, there might be some overlap in the cases that we filed. So
if the ICC opened a case on Cambodia, that it may include components from all of our cases. But certainly, as far as I understand, they are concentrating on the land issues that I raised in the communications. ដែលជួនដំណឹងរបស់ពួកគេបានដាក់ជូនក្រុមអัยការ ICC ទៅហើយតែខ្ញុំមិនដឹងផងទេថាតើការិយាល័យរាជអាជ្ញា ICC គេយកចិត្តទុកដាក់ចំពោះបណ្ដឹងទៅនោះឬក៏ទេតែយោងតាមអ្វីដែលខ្ញុំបានឮមានតែសេចក្តីជូនដំណឹងដែលខ្ញុំបានបញ្ជូនទៅតែប៉ុណ្ណោះដែលគេយកចិត្តទុកដាក់ក៏ប៉ុន្តែអ្នកទាំងនោះអាចនឹងបានទទួលព័ត៌មានផ្សេងទៅនេះខ្ញុំក៏មិនដឹងដែរព្រមតែប្រកបណាអាចនឹងមានការត្រួតលើគ្នាខ្លះនៅក្នុងករណីដែលយើងបានប្តឹងទៅនោះបានស្ដីថាយើងប្តឹងស្ដីគ្នាដូច្នេះបើ ICC ចាប់ផ្ដើមពិនិត្យស្ដីពីករណីរបស់កម្ពុជាគេក៏អាចយកសមាជិកភាគផ្សេងៗពីករណីរបស់ពួកយើងទាំងអស់នឹងទៅពិនិត្យតែតាមដែលខ្ញុំយល់តុលាការ ICCកំពុងតែផ្ដោតស្មារតីតែទៅលើបញ្ហាដីធ្លីដែលខ្ញុំបានលើកឡើងតែប៉ុណ្ណោះ Okay. Do you have any other thing to tell our listeners about this case? Something, you know, comes to your mind? សំណួរតើលោកមានអ្វីផ្សេងទៀតនឹងជម្រាបមិត្តស្ដាប់ឬជួបផ្នែកពិភពលោករបស់យើងដែលពីករណីនេះទៀតទេចម្លើយWell, one thing I would like to say is that I feel incredibly well supported by the Cambodian community. I receive, when I speak to people at outreach events, I'm always amazed and sometimes overwhelmed by how generous people are and how kind and warm they are towards me. And so I'd just like to say thank you to those people who have shown their support. And secondly, that the people often say that I'm a hero of the Cambodian community, but I'm certainly not the hero in this equation. The real heroes are the men, women, and children on the ground in Cambodia, who are brave enough to stand up and to fight for their rights, and sometimes to fight for other people's rights. In the face of some violent and brutal, overwhelming force by the gendarmes, by the police, and sometimes by the military. So I'd just like to say how I admire those people very much, and I'm trying to do what I can to use the legal system to bring them some justice for those who become victims and to help prevent more people becoming victims. Okay, thank you, Mr. Rogers. Thank you very much for... អ្វីម្យ៉ាងដែលខ្ញុំប្រាថ្នាចង់និយាយគឺខ្ញុំមានអារម្មណ៍ថាខ្ញុំបានទទួលការគ្រប់គ្រងល្អណាស់ពីសហគមន៍ខ្មែរគណៈដែលខ្ញុំឆ្លៃទៅកាន់បងប្អូនខ្មែរដែលខ្ញុំបានជួបប្រស័យខ្ញុំចំណាយក្នុងចិត្តហើយជួនកាលក៏រំភើបយ៉ាងខ្លាំងព្រោះតែទឹកចិត្តសប្បុរសរបស់ពួកគាត់ហើយនឹងក្តីមេត្តានិងភាពកក់ក្តៅដែលពួកគាត់បានសម្ដែងចំពោះខ្ញុំដូច្នេះខ្ញុំចង់សូមអរគុណលោកអ្នកដែលបានសម្ដែងការគាំទ្រចំពោះខ្ញុំម្យ៉ាងទៀតមានលោកអ្នកខ្លះបាននិយាយថាខ្ញុំគឺជាវីរៈបុរសនៃសហគមន៍ខ្មែរតែខ្ញុំប្រកាសណាស់ពុំមែនជាវីរៈបុរសអ្វីនោះទេព្រោះថាវីរៈជនពិតប្រាកដគឺបុរសស្ត្រីកុមារាកុមារីនៅនឹងកន្លែងឯប្រទេសកម្ពុជាឯនោះទេដែលមានសេចក្តីក្លាហានហ៊ានក្រោកឈរឡើងហើយប្រឈមតស៊ូដើម្បីសិទ្ធិរបស់ពួកគេហើយជួនកាលក៏តស៊ូដើម្បីសិទ្ធិរបស់អ្នកដទៃទៀតផងនៅចំពោះមុខកងកម្លាំងដ៏កំរោលកំណាចឃោឃៅនិងច្រើនលើសលប់របស់ពួក PM ប៉ូលីសនិងជួនកាលក៏ពួកទាហានទៀតផងហើយចឹងទៅខ្ញុំក៏ប្រាថ្នាចង់ជម្រាបថាខ្ញុំកោតសរសើរអ្នកទាំងអស់នោះខ្លាំងណាស់ហើយខ្ញុំក៏នឹងព្យាយាមធ្វើនៅអ្វីដែលខ្ញុំអាចធ្វើទៅបានដើម្បីប្រើប្រព័ន្ធច្បាប់សម្រាប់នាំមកនូវយុត្តិធម៌ខ្លះតាមដែលអាចធ្វើទៅបានជូនដល់អ្នកដែលបានខ្លាយទៅជាជនរងគ្រោះទៅហើយហើយក៏នឹងជួយទប់ស្កាត់មិនឲ្យមានជនខ្មែរដទៃទៀត
ខ្លាយទៅជាជនរងគ្រោះបាទខ្ញុំគិតថាថ្ងៃនេះតែប៉ុណ្ណេះទេចុះហើយបាទខ្ញុំនៅមានបទសន្ទនាមួយទៀតជាមួយនឹងលោកកហ៊ូនៀមស្ដីពីរឿងជាច្រើនបាទព្រោះថានេះក៏វាវែងណាស់ដែរហើយតែមុននឹងជម្រាបលាខ្ញុំសូមអំពាវនាវជំនួសនិងបន្ថែម ដែលពីអំពាវនាវរបស់លោករីឆាតរ៉ូជឺសលោកមេធាវីអង់គ្លេសដែលលោកសាហាខ្មែរកម្ពុជាហើយចង់ជួយជនរងគ្រោះកម្ពុជាថាលោកជួយខ្មែររងគ្រោះប៉ុណ្ណឹងក៏ICC យើងនៅបានប្រយោជន៍ពីយ៉ាងមួយអាខ្វាងនិងប៉ាពួកនិងត្រូវតុលាការអន្តរជាតិទៀតហ្នឹងគាត់ហើយទៅការពារខ្លួនពីអក្រិតកម្មប្រឆាំងរុស្ស៊ីមួយនេះគឺរឿងច្បាប់យក ដីស្រីរបស់ប្រជាពលរដ្ឋក្នុងក្រុងព្រៃធំមិនមែនសម្រាប់ខ្មែរសម័យកម្ពុជាប្រជាធិបតេយ្យមិនមែនក៏5កាលពីទសវត្សឆ្នាំ1990ជាពិសេសការគប់ក្របបែកនៅមុខសុភាកាលពីខែមីនាឆ្នាំ1997ការសម្លាប់រង្គាលទាហានហ្វុងស៊ិនប៉ិច នៅខែកក្កដាឆ្នាំ1997ការបង្ក្រាបបាតុករដែលទាមទារតម្លាភាពក្នុងការរកសំណុំឆ្នោតកាលពីខែកញ្ញាឆ្នាំ1998នៅអំពើព្រៃផ្សាយជាច្រើនផ្សេងទៀតមុនឆ្នាំ2002នោះបាទបើសិនជាអស់លោកអ្នកនាងប្រាថ្នាចង់ជួយលោករីឆាតរ៉ូជឺស ក្នុងករណីដឹងទៅតុលាការICCដឹងមែនទែនបាទមិនមែនទៅរេងលេងដោយអាគំទាវខ្លួនសេរីរដ្ឋាវាបោកអរលោកនាងអស់ប្រាក់ម្នាក់ម្នាក់ជាច្រើននោះទេសូមលោកនាងជួយបាទជួយជាប្រាក់ជាកាមកហើយសូមឲ្យជួយ consistent បាទឲ្យវែងឆ្ងាយព្រោះថាក្រុមអ្នកច្បាប់របស់លោករីឆាតរ៉ូជឺសហ្នឹងគេក៏ត្រូវការធ្វើការបាទខ្ញុំក៏មិនដឹងជា ធានសុំយ៉ាងណាទេក៏ដឹងថារឿងនេះវាជារឿងរីការរបស់លោកនាងបាទតែថាបើសិនជាយើងចង់ជួយគ្នាក៏អ្នកណាដែលអាចជួយបានក៏ជួយបាននេះល្អជាងព្រមអ្នកនយោបាយគេមកបោកយើងបាទហើយប្រយោជន៍ដែលបានពីការប្តឹងទៅ ICCTP គឺការនេះនឹងធ្វើឲ្យអន្តរជាតិងាកមកពិនិត្យមើលបញ្ហាកម្ពុជាឡើងវិញព្រោះថាហត្ថលេខារបស់ពួកគេកាលពីឆ្នាំ 1,963,193នៅទីក្រុងប៉ារីនឹងវាស្ទើរតែថាជាងាយលេងលើក្រដាសសម្អាតគូទៅហើយបាទអរលោកនាងមានស្មារតីគោរពរាប់អានដំណែងចុងក្រោយដែលបានទទួលគឺកាលពីអាទិត្យកន្លងពីថ្ងៃទី13ចូល14មករាឆ្នាំ2016នេះបានឲ្យដឹងថារង្វាន់ jackpot របស់ឆ្នោតថាលោបោនៅសហរដ្ឋអាមេរិកសូមអរជាង1,500លានដុល្លារនោះហើយវាជាតារីចាំឡើងមានគេបានដែរហើយបាទមានគេត្រូវដែរហើយនៅរដ្ឋកាលីហ្វ័រនីយ៉ាដូច្នេះពួកយើងខ្មែរចោះស្រុកខ្មែរក៏មានតស៊ូអស់សង្ឃឹមបាទពួកយើងចាញ់រឿងប្រេងសំណាងគេមិនទាន់ដល់ពេលរបស់យើងដូច្នេះហេតុតែចោះបាទរឿងនេះវាជារឿងធម្មតាយើងដឹងជាយូរយារណាស់មកហើយ លោកកហ៊ូនៀងឬថាអស់20ដុល្លារហើយទៀតអលូមីនីយ៉ាមមានសារធាតុរ៉ានសម្បត្តិសំខាន់ជាច្រើនសូមជម្រាបលាបាទ